ដល់ហើយដល់ហើយដល់ទួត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 ដល់ហើយដល់ទួ
ចង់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 ច
យោបាយដែលស្រាប់គាត់មិនធ្វើតាមបំណងរបស់យើងណឡៃពូវែលឯបង្កើតចង់កំណត់ខ្លួនខ្លាំងនៅណាជាបង្កើតបបើដល់ដល់វិអត្តលែងកែទៅបង្កើតគឺកំណត់តសងនៅស៊ីឌីអូមកសូហើយយើងស្ដៅមកតែយ៉ាងណាស់បង្កើតព្រៃឡុងឡុងនៅក្បែររូននេះបន្តតឡៃអត់យើងឡងឡងគឺជាផ្លាកានដែរណាតសានស៊ីឡាស់កេកាណាតសានស៊ីបែរណាដែរបាទគាត់និយាយថាបងប្អូនកម្មជនទាំងអ្នកកេកាឯសោះអត់ទាំងអស់ទុំលោកអាដាមតេរបស់ខ្លួនទីបំផុតគាត់យកអាដាមតេគាត់លោកយកផងយ៉ាងរបស់គាត់ចោលខ្ញុំតែកូនចៅនៅថ្ងៃគេជាខ្ញុំជាជាខ្ញុំពួកប្រដាប់តាមណៃថាបាទគួរឆោអាសនៈទីឯខ្លាំងឯណាតាអត់ខ្លាំងឯទេបងមកខ្វាយធ្វើទៅទៅទៅខ្ញុំអត់មានខ្វាយទេហើយពួកខ្លាំងជាណាដូចតាគាត់លើកវិញគាត់ថាគាត់និយាយទៅឃើញពួកខ្លាំងគឺគណៈបសុខីលោកនេះឯងទីបំផុតគឺគណៈបសុខីលោកគឺពួកខ្លាំងហ្នឹងហើយបាទពួកបង្កើតគេគណៈបកកាន់ឡាយគេចង់បំបែកទីត្រូវបង្កើតអំពើសន្លប់ពួកខ្លាំងយុបើកណបសោសីណាគេចូលណបតាយុបើទៅឯដងជាយងចឹងទៅបាទគេចង់រំលាប់ប៉ុន្តែឯដងជាពួកខ្លាំងវិញមិនអាចយកដីណាបានប៉ុន្តែជាសត្វមួយដ៏ស្លូបាទហើយនៅលើសកាផ្លងរបស់គាត់មានបៃចាំផលិតលើដាច់ពីគ្នាពណ៌របស់គាត់វាសកាបាទបីខេស្រាវហើយទីមួយគាត់កម្មការអរ៉ៃទូនយោបាយរបស់គាត់មានគណៈកម្មការបៃនេះគណៈកម្មការយុទ្ធគណៈកម្មការប្រព័ន្ធនិងគណៈកម្មការនេះយាយជាតារាពុះខ្លាំងនោះបាទគេយល់បាទហើយថ្ងៃទៅតាមដានយោបាយព្រួយព្រួយឥឡូវតែពីអត់លូទៀតឯកោព្រោះឲ្យទៅលុយទីស្គាល់ឡងបានសុំសុំឯអំពីលើមួយស្រាប់តោទៀតបានបានដែរបងតើអីសំណួរជុំក្រោយគាត់ខ្ញុំខ្ញុំសូមសួរថាបើសិនឯកតំគឺនយោបាយអីតើសង្ខាបានការបដាប្រហមគឺនយោបាយអមជាមួយគណៈតតដែរទេបាទ